សត្វនៅក្នុងលោកកន្តរនរៈលោកកន្តរនរៈហ្នឹងតិចនោះតិចសត្វដែលទៅកើតនៅក្នុងលោកកន្តរនរៈហ្នឹងគឺមាននៅសេចក្តីទុក្ខដ៏ខ្លាំងក្លាអត្តភាពរបស់សត្វហ្នឹង3គាវុធធំធំ3គាវុធគឺមានខ្លួនហ្នឹងដូចជាសត្វជ្រឹងអញ្ចឹងយកជើងហ្នឹងទៅខ្ញាំនឹងកណ្ដាប់ចក្រវាឥតញោមយកថាស3ថាស3ផ្គុំគ្នាតើចិត្តអត់អត់ចិត្តទេមិនចឹងណានៅក្នុងចន្លោះហ្នឹងយើងផ្គុំ3ទៅវាមានចន្លោះ1មិនចឹងណាយ៉ាងណាចក្រវាលទាំងមូលហ្នឹងមានព្រះអាទិត្យច័ន្ទមានផែនដីមានចម្ពូទ្វីបអីមានភ្នំព្រះសមាយហ្នឹងផ្គុំគ្នា3ទៅវានៅចន្លោះនៃចក្រវាលទាំង3ហ្នឹងគេហៅថាលោកន្តរនរៈតែនរៈដែលនៅក្នុងចន្លោះនៃលោកចន្លោះនៃចក្រវាលហ្នឹងអត់ឆេះប្រទេសប្រដាសទេព្រោះនៅក្រៅផែនដីប៉ុន្តែកលៃនោះគឺតិចណាស់ពុំមិនដែលឃើញព្រះអាទិត្យទេយើងគិតមើលនៅតំបន់ពោលអីដែលថាត្រជាក់រហូតដល់ទៅកកហ្នឹងដោយសារតែมันពន្លឺព្រះអាទិត្យហ្នឹងចូលអត់ដល់ហើយដល់ទៅលោកកន្តរនរៈឯនោះអត់មិនដែលឃើញព្រះអាទិត្យយ៉ាងម៉េចទេហើយត្រជាក់ហ្នឹងមិនដឹងថាក្រោមសូន្យប្រមាណលានដងទេជាក់ណាស់ហើយមានក្បាលសំយងចុះមានជើងហ្នឹងខ្ញាំនៅនឹងកណ្ដាប់ចក្រវាលដូចជាសត្វជ្រឹងឬក៏សត្វបជាអញ្ចឹងមានកាយធំធំការដែលសត្វនោះប៉ះគ្នាហើយរំលែងសម្គាល់ថាជាចំណីរបស់ខ្លួនអញ្ចឹងទៅក៏ត្រូវដេញខាំគ្នាបរិភោគទៅរហូតដល់លបោតដៃធ្លាក់ទៅក្រោមជម្រៅប្រមាណជា8000យោជន៍មានទឹកនឹងដូចជាយើងបងដុំសាច់ទៅនឹងផ្ទះតែកំពុងតែក្តៅអញ្ចឹងផ្ទះខ្លាំងដូចជាដុំម្សៅដុំម្សៅដែលយើងបងទៅក្នុងផ្ទះដែលមានខ្លាំងដល់ក្តៅទាំងយ៉ាងណាសត្វនរៈនៅក្នុងលោកកន្តរនរៈនឹងការដែលធ្លាក់អំពីកណ្ដាប់ចក្រវាលទៅធ្លាក់ទៅចំទឹកតិចទឹកនឹងដឹងជាតិចប៉ុណ្ណាដែរដាក់ទៅលេខបាត់រូបខ្លាំងខ្លាអានឹងនៅក្នុងលោកកន្តរនរៈនឹងសត្វទាំងអស់នឹងទោះបីថាផែនដីនេះត្រូវឆេះប៉ុន្តែសត្វនឹងអត់ស្លាប់ទេត្រូវអណ្ដែតទៅកាន់ផែនដីទៅកាន់ចក្រវាលដតីទៀតបើគិតទៅអាយុវែងជាអវជ័យមហានរៈទៀតព្រោះតែ
សត្វនឹងការដែលនៅជាមនុស្សជាបុគ្គលមច្ឆាទតិអត់ជាកម្មជាផលអីទេអត់ជាគុណម៉ែអើអីទេអញ្ចឹងវារហូតដល់កម្រិតមួយទៅជានិយតមច្ឆាទតិអញ្ចឹងទៅវាទៅកើតនៅនឹងឯងទៅកើតនឹងត្រូវរងទុក្ខដោយការតិចនឹងដូចញាតិញោមអញ្ចឹងតិចមកមកយើងគិតថាលំបាកអូចេះនៅទីស្រុកអីតិចអញ្ចឹងប៉ុន្តែសត្វនរៈលោកន្តរៈនរៈហ្នឹងគឺថាតិចរហូតដល់ថាទឹកតិចហ្នឹងដាក់ទៅលាយសត្វអញ្ចឹងបានជាលោកបានពោលថារូបប្រមែងបែកធ្លាយដោយការតិចយ៉ាងនេះឯងការតិចហ្នឹងក៏អាចរលាយហើយនៅកន្លែងខ្លះមនុស្សដែលស្លាប់ដោយសារតិចហ្នឹងក៏មានដែរនឹងថារូបដែលបែកធ្លាយដោយការតិចហើយរូបដែលបែកធ្លាយដោយការដោយកម្ដៅហ្នឹងដូចជាក្នុងនរៈអញ្ចឹងមានឧសតៈនរៈមានលោហៈកម្ភៃនរៈឬក៏អវិជ័យមហានរៈនរៈផ្សេងៗទាំង8ដណ្ដៅអីហ្នឹងដែលឆេះសត្វនរៈហ្នឹងឯងឆេះហើយស្លាប់ហើយកើតមកវិញត្រូវឆេះទៀតរូបកាយនឹងវិនិច្ឆ័យដោយសារតែកម្ដៅយ៉ាងនេះឯងហើយមនុស្សយើងក៏ចឹងដែរតែដុតឆេះតិចដូចតែគ្នានឹងឯងនេះរូបវិនិច្ឆ័យដោយសារកម្ដៅហើយរូបវិនិច្ឆ័យដោយសារការស្រេកដូចជាប្រភេទប្រែខ្លះហ្នឹងគឺថារងទុក្ខកវេទនីដោយការស្រេកទឹកហ្នឹងគឺថាពេលខ្លះពីរចន្លោះ3ចន្លោះប្រពុតឯណោះខនតថាសំបីតែទឹកមួយដំណក់ដើម្បីឲ្យផ្សើមពងកហ្នឹងក៏អត់មានដែររហូតដល់ទៅពីរ3ចន្លោះប្រពុតខ្ញុំស្គាល់ចន្លោះប្រពុតហ្នឹងប្រហែលហ្មងដែរយូរណាស់យើងកើតមកលៀនដងតាន់ផុតមកចន្លោះពុតផងគឺពី1អសង្ខ័យខៃចុះមកដល់10ឆ្នាំពី10ឆ្នាំឡើងទៅមកអសង្ខ័យវិញអាហ្នឹងគេហៅថាមកចន្លោះពុតហើយមិនទៅតិចអីគាត់មកខៃចុះខៃឡើងហ្នឹងយើងកើតរាប់លៀនដងដឹងមកដងទៅយើងត្រូវកើតទៀតហ្នឹងណាអាការដែរអរិយមគ្គត្រឹមសោតាបត្តមគ្គមិនតន់កើតឡើងទេគឺយើងមិនដឹងជាប្រមាណជាទេត្រូវកើតនោះប៉ុន្តែព្រះអរិយបុគ្គលពីសោតាទៅលោកនៅសល់តែ7ជាទេចឹងសត្វប្រែដែលរងទុក្ខព្រោះតែការអត់អីដល់ភោគទឹកហ្នឹងដល់ការស្រេកហ្នឹងគឺ2-3ចន្លោះប្រពុតឲ្យដល់នៅសេចក្តីស្លាប់ចឹងតែហ្នឹងវិនិច្ឆ័យដោយសារតែការស្រេកហើយប្រែខ្លះហ្នឹងវិស្លាប់ដោយសារការឃ្លានហ្នឹងអត់អាហារ2-3ចន្លោះប្រពុតពេលខ្លះហ្នឹងឃើញទឹកហើយហ្នឹងស្រះទឹកឈូកអីហ្នឹងល្អលោតទៅថាស្រេកទឹកអស់យ៉ាងដូចថាយើងស្រេកទឹក
ដើរពីណាមកវាហត់ស្រេកទឹកសឹងក៏ដាច់ខ្យល់ហើយឃើញទឹកនៅក្នុងអង្គនៅក្នុងពាងហ្នឹងមិនដឹងជាអបណ្ណាផឹកទៅមិនដឹងឆ្ងាញ់យ៉ាងម៉េចហើយពពួកប្រែទាំងអត់មានទឹកអត់មានអាហារហើយដល់តែឃើញស្រះទឹកអញ្ចឹងទៅថាអអស់យ៉ាងលោតទៅបំរុងនឹងបរិភោគទឹកខ្លាយជាដីខ្សាច់អស់អាហ្នឹងក៏ដល់នៅសេចក្តីស្លាប់ទៅអាហ្នឹងពពួកប្រែដែលស្លាប់ដោយការស្រេកដោយការឃ្លានអ្នកអត់មានអាហារពេលខ្លះទៅនឹងក្ពះនឹងវាកិនរហូតដល់លឆេះខ្លួនទៅទៀតនឹងស្លាប់ព្រោះអត់ចឹងតែហើយម្យ៉ាងទៀតនោះណានៅយើងស្លាប់ដោយសារកម្ដៅថ្ងៃក្ដៅពេកក៏ស្លាប់ដែរណាមានណាអ្នកដែលស្លាប់ដោយសារក្ដៅពេកណាដូចជាមានរឿងតំណាលមានស្ត្រីម្នាក់ហ្នឹងគាត់ដើរទៅក្នុងវាលខ្សាច់ជាមួយនឹងពួកឈ្មួញរទេសដែលស្អាតតែគេត្រូវក្រោកដើម្បីនឹងធ្វើដំណើរទៅហ្នឹងគាត់អត់លំលក់ទៅជ្រុលដំណើរមានកូនមួយផងកូនទីរក់មួយមានកញ្ជើមានអីហ្នឹងមានបំវិចមួយផងដល់ទៅដើរទៅឯងវាលខ្សាច់ហ្នឹងថ្ងៃរះឡើងវឹកមកចាប់ដើមក្តៅដៅឡើងក្តៅឡើងរហូតដល់ទៅទ្រាំលែងបានយកកញ្ជើហ្នឹងទ្រាប់ហើយនៅតែក្តៅទៀតយកអាបំវិចសាដកហ្នឹងមកទ្រាប់ជើងទៀតដល់ទៅទ្រាប់ហើយវាមិនបាត់ក្តៅទៀតអាកូនទៅបង្កើតហ្នឹងឯងយកមកទ្រាប់ជើងទៀតហើយក្រោយមកក៏ងាប់ទាំងម៉ែទាំងកូនដែរដៅអាហ្នឹងថារូបនេះបែកធ្លាយដោយការក្តៅកម្ដៅថ្ងៃអាហ្នឹងចឹងរូបហ្នឹងប្រែថាការបែកធ្លាយភាវៈណារមែងបែកធ្លាយព្រោះហេតុនោះធម្មជាតិនោះឈ្មោះថារូបហើយត្រូវវិនិច្ឆ័យដោយសារសត្វខំសត្វខ្លាខំឬក៏វិនិច្ឆ័យដោយការពុះខំវិនិច្ឆ័យបានគ្រប់រឿងទាំងអស់រូបកាយយើងហ្នឹងណាតើធានាថាមិនបែកធ្លាយទេអត់ទេរូបកាយហ្នឹងគឺតែមានដល់នៃការបែកធ្លាយអានឹងអញ្ចឹងយើងយល់ហើយរូបប្រែថាបែកធ្លាយអញ្ចឹងចុះបន្តដាក់កដាបន្តទៅនិព្វានអ្នកបរមត្តសេនិព្វានទៅហើយដាក់បរមត្តទៅនិព្វានអ្នកបរមត្តនៅពៀនអ្នកបរមត្តណោដាក់ស្រៈអេនឹងពោជើងវោដាក់ស្រៈអានឹងណោហើយបរមត្តនៅពៀនអ្នកបរមត្តណាចំតតប្រែធម្មជាតិដែលឈ្មោះថានៅពៀនធម្មជាតិ
ដែលឈ្មោះថាណពៀនធម្មជាតិដែលឈ្មោះថាណពៀនតោះណាព្រោះអត្ថាព្រោះអត្ថាអត្ថានឹងអនឹងតជាងធហើយធដាក់ស្រអាព្រោះអត្ថាព្រោះអត្ថាចេញចាកតណ្ហាចេញចាកតណ្ហាចេញចាកតណ្ហាដល់គ្នាសេបន្តដែលហៅថាវាអ្នកដែលហៅថាដែលហៅថាវាអ្នកវោដស្រអានឹងណោវាអ្នកហ្នឹងប្រែថាតណ្ហាឬក៏គ្រឿងដោតក្រវាអ្នកហ្នឹងវោដស្រអានឹងណោណាអានិព្វាននិព្វានមកពីនិចនិងពីអ្នកនិវៀននិកណានិកនឹងប្រសចាចាចេញណាហើយវៀននិកនឹងប្រែថាតណ្ហាការចេញចាកនៅតណ្ហាឈ្មោះថានិព្វានចាំដែរការចេញចាកតណ្ហាឈ្មោះថានិព្វានមកពីនិចនឹងវៀននិកវាអ្នកហ្នឹងប្រែថាតណ្ហាដកឃ្លាសេបន្តព្រោះដោតក្រងព្រោះដោតក្រងដោតក្រងព្រោះដោតក្រងគឺភ្ជាប់គឺភ្ជាប់ទុកគឺភ្ជាប់ទុកគឺភ្ជាប់ទុកភ្ជាប់នៅភពតូចភពធំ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 ដកឃ្លាឬថាបញ្យលមកទៅយកឬថាឬពេញតួថតស្អាតឬថាឈ្មោះថានិព្វានឈ្មោះថានិព្វានអត់ទាន់បានទិញក្តារខៀនយ៉ាងណាសព្ទាក្រៅមិនកត់ឲ្យហើយយ៉ាងមកកត់ច្រឡងឲ្យតែឈ្មោះថាឬថាឈ្មោះថានិព្វានដល់ឃ្លាព្រោះអត្ថាព្រោះអត្ថាព្រោះអត្ថាជាគ្រឿងរំលត់ភ្លើងជាគ្រឿង
រំលត់ភ្លើងជាគ្រឿងរំលត់ភ្លើងលាគឺរាគៈគឺរាគៈរតស្រអៀរតស្រអានិងកោជីបុចចុច2នេះដល់ឃ្លាទោសៈទោសៈដល់ឃ្លាមោហៈមោហៈនឹងសាជីបុចទាំងអស់ដាក់ឃ្លាជាដើមជាដើមខណ្ឌណែក៏ប៉ុណ្ណឹងបានហើយយើងអស់កន្លះម៉ោងទុកកន្លះម៉ោងទៀតណែខ្ញុំណាមិនឲ្យដល់ចាក់ទេខ្ញុំណាចង់ជួបពីបែកម៉ាត់ចឹងសេចក្តីអធិប្បាយនៅក្នុងព្រះនិព្វានហ្នឹងគឺបានសរសេរហើយនិព្វានហ្នឹងប្រែថាការចិញ្ចាក់តណ្ហាឬក៏ការរំលត់នៅភ្លើងរាគៈទោសៈនិងមោហៈជាដើមទីណារំលត់បងនៅលោភៈទោសៈមោហៈទីនោះគឺព្រះនិព្វានហើយមានអត្ថផ្សេងៗទៀតណាចាំពន្យល់តាមក្រោយ